ចាសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះអ្នកគ្រូនឹងបង្ហាញពីការអានមេរៀននៅក្នុងសៀវភៅពុម្ពភាសាខ្មែរមេរៀនទី89ផ្ញើជើងមកមកខមកចមកដការអានព្យាង្គមកមកអាមកកាមកអេមកកេមកអីមកកីមកអឺមកកមកអឺមកកើមកខអូមកខមកខអូមកខមកខអ៊ូមកខួមកខអាមកខាមកខអឺមកខឺមកខអៀមកខៀមកចអេមកចេមកចអែមកចែមកចអៃមកចៃមកចអោមកចោមកចអៅមកចៅមកដអ៊ំមកដុំមកដអំមកដំមកដអាំមកដាំមកដអាស់មកដាស់មកដអូមកដូមកដអេមកដេមកដអស់មកដោះការអានពាក្យមកអាមកកានិងកមកកាបន្តក់មួយមកកាមកចអាមកចានិងសមចាបន្តក់មួយមកចាស់មកដអាមកដានិងយាមកដាយមកដអ៊ំមកដុំផ្លោអែផ្លែមកអាមកកានិងកមកកាបន្តក់មួយមកកាផ្លែមកកាមកចអាមកចានិងសមចាបន្តក់មួយមកចាស់ដអីដីម្ចាស់ដីការអានល្បះគ្រួសារខ្ញុំទៅលេងសៀមរាបម្ដងម្កាលល្បះទី2ម្ចាស់ដីនេះឈឺដៃម្ខាងល្បះទី3ម្ដាយខ្ញុំទិញផ្លែម្កាក់មកផ្ញើក្មេងៗ។